ព្រះធម៌ម្ដង អាចារ្យធ្វើជាគ្រីវត្តណាដល់ហៅគាត់មកសួរគាត់ថាទេព្រះអង្គ បងសំដែង កណាបួស40ឆ្នាំនៅវត្តហ្នឹងកណាធ្វើចាតិកានៅវត្តហ្នឹង40ឆ្នាំហ្នឹងហើយវត្តហ្នឹងកណាអ្នកដឹកនាំកសាងកណាអ្នករៀបចំបងណាដល់តែគាត់សឹកហើយគាត់ចង់ធ្វើចាតិកាទៀតបងរបស់ដែលបរិស័ទប្រគៀនមកគាត់ដាក់សោដាក់ក្នុងឃ្លាំងយប់ឡើងគាត់ចាក់យកទៅផ្ទះគាត់ហ្នឹងហើយអាហ្នឹងយើងអត់មានការសាមគ្គីគ្នាជួបច្រើនណាស់ដើរដោះស្រាយរឿងតាមវត្តសប្ងៃហ្នឹងហើយហើយភាកច្រើនអាចារ្យនឹងលោកហ្នឹងដល់នៅចិត្តគ្នាយូរទៅបងអញ្ចឹងបានពាក្យខ្មែរគេថាអ្នកចេះស្ទើគេយកស្រាក់ចូលវត្តហើយអ្នកចេះស្ទាត់ច្រើនតែយកវត្តទៅផ្ទះបាយបងអ្នកចេះស្ទើញាតិញោមពុទ្ធបរិស័ទសប្ងៃនេះក៏ត្រង់ស្មោះនឹងបរតនត្រ័យណាស់កាន់ស្រាក់មកត្រុកមានតត្រីអាំងមកកណាត់កុំហ៊ានហូបដែលសុកចិត្តលេបទៅមាត់យួរមកប្រគេនលោកប៉ុន្តែអ្នកណាខ្លះបលឹមឡើងធាក់តកង់ក្លេះអត់ដៃទៅទេកុំអោយតែមានស្អីផ្ញើលោកបានតិចញោមព្រឹកបាយវត្តថ្ងៃបាយវត្តល្ងាចឡើងលុបមកឆេកឆាច់ទៅគាត់គ្រូចាតកាទាតែមកកញ្ចប់ទៅផ្ទះទៀតណាអាត្មាធ្លាប់ទៅជួបវត្តមួយទៅទេសនាចុះពីលើយានជំនេះកលេងទៅឃើញអាចារ្យហើយគ្រូចាតិកាហើយលោកពីរអង្គទៀតពងអង្គុយទល់មុខគ្នាលើបងហ្នឹងហើយទឹកតែមកប៉ាន់ហ្នឹងចាក់ទៅចាក់មកចាក់ទៅចាក់មកគ្រូចាតិកាអស់ចាក់ដាក់របស់លោកមកអាចារ្យនេះអស់ទាញតែហ្នឹងប៉ាន់ហ្នឹងចាក់របស់គាត់ដែរមកហើយដល់មើលទៅដូចតំណងចុះទៅគាត់ឃើញគាត់រត់មកថ្វាយអង្គមហើយមុនគង់មុនអីមកបានឱកាសសួរហេអាចារ្យទៅអង្គុយទល់មុខឧត្តមប្រភេទទឹកតែមកប៉ាន់ហ្នឹងចាក់ទៅចាក់មកដូចតំណងម៉ែអាចារ្យគាត់ថាលោកគ្រូទៅប្រកាន់អីអាលោកវត្តឯងហីយ៉ាណាទៅប្រកាន់អីអាលោកវត្តឯងដឹងចិត្តព្រះហ្នឹងហើយវាមិនខុសពីព្រាបទេព្រាបដែលនៅក្រៅវត្តវាមិនដែលមិនអាចដាក់ប្រកេះព្រះទេវាមានអាព្រាបនៅលើព្រះហ្នឹងបានអាចដាក់ប្រកេះព្រះមែនទេអាហ្នឹងអញ្ចឹងចង់ឲ្យសាសនាយើងរីកចម្រើនវាតល់តែប្រសង់និងប្រសង់ប្រសង់និងប្រសក់ប្រសក់និងប្រសង់ហ្នឹងរួបរួមសាមគ្គីគ្នាថែរក្សាជាតិយើងទាំងមូលក៏អញ្ចឹងដែរណាហើយជាពិសេសឲ្យលើកតម្កើងអ្នកប្រាជ្ញខ្សែគប់អ្នកប្រាជ្ញគប់ប្រាជ្ញនាំប្រាណឲ្យបានសុខគប់ពីលនាំស្មុកចិត្តមួម៉ងគប់ប្រាជ្ញនាំឃ្លាតចាបាផងគប់ពីលសៅម៉ងជាប្រកក្តីឫស្សីអាងបន្លាការពារខ្លួនប្រាជ្ញអាងច្បាប់ក្បួនការពារខុសឫស្សីបែកគុំទៅពាំងដោះសាមគ្គីគ្នារស់តែប្រត់គ្នាស្លាប់អញ្ចឹងត្រូវរួបរួមគ្នាសាមគ្គីគ្នាមិនថាសាសនាឬផ្នែកខាងអាណាចក្រទេឲ្យចេះរួបរួមសាមគ្គីគ្នាស្រឡាញ់ថែរក្សាពុទ្ធសាសនានេះឲ្យបានគង់វង្សរីកចម្រើនមិនមែនរីកនៅកុដិសាលាព្រះវិហារទេគឺរីកធនធានព្រះសង្ឃសបោសង្ឃសបោអ្នកចេះដឹងណាហើយបើមិនឲ្យតម្លៃព្រះសង្ឃពេលខ្លះមកគិតចាប់ពាក្យព្រះអង្គច័ន្ទជនលើកឡើងមួយម៉ាត់ទៀតចុះដែលលោកលើកឡើងពីរឿងមេជ្រូកបាននឹកឃើញថារាល់ថ្ងៃពេលខ្លះញាតិញោមឲ្យតម្លៃព្រះសង្ឃបានស្មើមេជ្រូកពេលខ្លះមិនបានថាអញ្ចឹងមានវត្តមួយញាតិញោមក៏ជ្រូកវាកើតកូនមកកូនជ្រូកហ្នឹងវាជើង3ហើយធម្មតាអារបស់មិនល្អគេមានទុកផ្ទះទេយកមកទុកក្នុងវត្តអាហ្នឹងជាសញ្ញាសម្គាល់ថាទីវត្តអារាមនេះទទួលបានទាំងអស់អាក្រក់ក៏ទទួលបានល្អក៏ទទួលបានទទួលអាក្រក់មកកែឲ្យល្អឡើងវិញទទួលល្អឲ្យរឹងរឹតតែល្អធ្វើឡើងថែមទៀតបងចឹងរបស់ចង្រៃដែលញាតិញោមហ៊ានទុកដាក់ផ្ទះហ្នឹងចូលវត្តទាំងអស់ណាលោកនេះអ្នកទទួលទាំងអស់វាមិនខុសគ្នាពីអាត្មាឆ្នាំហ្នឹងចូលឆ្នាំហ្នឹងដូចដាក់រមងញោមណាឆ្នាំហ្នឹងអត់ទៅស្រុកទេអត់ទៅបាំងស្គលញោមស្រីទេបាំងស្គលនៅពេញធ្វើនៅពេញហើយញាតិញោមដឹងតែនៅពេញទម្លាប់ឲ្យតែខែអដៅអីទៅស្រុកដែលនៅឆ្នាំហ្នឹងនៅដល់នៅដឹងតែនៅគាត់ទេមកអញ្ចឹងមកថ្វាយគុំប្រគេនចង្ហាន់យកផ្កាមកឲ្យបាយទៅសុំសុខសេរីសួស្តីនិគុណអើយព្រះអង្គគ្រូហើយសុំអាចង្រៃឆ្នាំចាស់ហ្នឹងដាច់យកទៅអស់ទៅទុកតែអាសុខសេរីសួស្តីមកខ្ញុំកណាសុំបាយឲ្យចង្រៃហ្នឹងទៅអស់លោកគ្រូយកអស់ហេនេះជាបាយទៅឲ្យពឲ្យជ័យទៅណាមួយមកសុំចង្រៃលោកគ្រូយកពីរចង្រៃលោកគ្រូយកបីចង្រៃលោកគ្រូយកដល់ចប់ចូលឆ្នាំជិះឡានទៅទេសនានៅស្វាយរៀងវិញនិយាយរឿងចង្រៃចូលលោកនេះទៅទេសនាមុននឹងទៅទេសនាទៅមើលសាលារៀនសិនកំពុងកសាងសាលារៀនឲ្យក្មេងនៅទល់ដែននោះមួយខ្នង32ម៉ែត្រគុណនឹង9ម៉ែត្រធំដល់តែឲ្យលុយឲ្យអីចិនហើយចប់សពគ្រប់ជិះត្រឡប់មកវិញមួយហុងនឹងមកកន្លែងប៉ុនដល់មកអាផ្លូវគេតឹងធ្វើថ្មីចេញពីទីរួមខេត្តស្វាយរៀងមកហើយគេបាញ់អាទឹកនោះផងឡានវាល្អិលដល់ល្អិលអាកន្លែងវាលស្រែទៀតវាមិនល្អិលទេវាល្អិលលើស្ពានណា ធ្លាក់អាកណាត់ឡានហ្នឹងមកកណាត់ក៏ប៉ុន្តែមកកណាត់ក្រោយវាអត់ធ្លាក់ទៅតាមដោយសារវាកល់នឹងគល់ស្ពានអូហើយដល់អញ្ចឹងមកប្រាប់ថាកុំឈប់សិនបើកទ្វារឡានអញចុះសិនអញអត់ទាន់ចង់ទៅនៅពៀននេះលោតទៅមុនតកុកហ្នឹងបងណាតម្រាំមកគេរកឡានគេស្ទូចអីបានអីបានជិះមកវាយូរអាម្ចាស់បុតចិត្តទៅតិចទេសួរតិចទេសួរដល់ណាហើយគ្រូដល់ណាលោកគ្រូបញ្ញាប់ដល់ម៉ោង8យប់បានទៅដល់បនមកឡានគេមកស្ទូចបានណាមកទាញបានហ្នឹងហើយដល់ទៅដល់អាចារ្យមកបញ្ញាប់ផងបញ្ញាប់ទៅលេងខោនលេងអីផងគ្រាន់តែទៅដល់រោងប៉ុនអាត្មាតរៀបចំខ្លួនចុះលើឡានស្រួលគាត់គាត់ទាញទ្វារកប់ដៃនឹងបោកក្បាលប្រកែកបោកជាមួយទ្វារឡានហ្នឹងទៀតមកអាត្មាទៅយកគ្រាន់តែចប់ចូលឆ្នាំហើយភ្លាមចង្រាយឃើញភ្លាមមែន។